សូមនាងអភ័យប្រណីទុំម្ដងបានជាខុសឆ្គងម្ដងលើជីវ៉ាព្រួងតែសំរងស្រងកៅក៏និថាឲ្យប្រងប្រាថ្នាមិនមកមិនបានបានជួបមើលមុំណាច់បានជួបអើយនឹងអាកលយានទួងបើយខ្សែប្រាអើយក៏មិនស្ដាយសូមផ្ញើជីវិតមិនមែនចោអើយខ្ញុំមិនមែនចោអើយទេទីស្អីទឹកជាដៃស្រីអើយបើកនេះបន្ទ
ិតជាចោលខ្ញុំពិតជាចោលអើយណាមានមេចោលខ្ញុំលួចស្នាអើយនឹងលួចចិត្តគួរតែនាងយល់ស្លាប់